បាទសូមលំអរកាយគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះកំពុងរៀបចំនៅថ្នាំម៉ាឡេស៊ីចំអុសជូនបងប្អូននៅខាងកញ្ចេះនៅខាងតំបន់ខ្លាងាប់ប្រទេសមានជ័យដោយបងប្អូនទាំងពីរអ្នកហ្នឹងគាត់មានបញ្ហាជំងឺអាឡេស៊ីចំអុសប្រឈមមុខនឹងមហារីកហ្មងតែម្ដងបងប្អូននៅខាងកញ្ចេះនោះមានឈាមមានទឹកល្ងៃហូរថ្លាថ្លាជាប្រចាំឲ្យចុកចាប់ខ្លាំងមែនទែនហើយបឋមមកខ្ញុំធ្វើបងប្អូនអើយបាទកោសដៃដៃជើងហើយចាម៉ាឡេស៊ីចំអុសនេះមើលបានមួយឈុតមួយឈុតបងប្អូនបាទហើយបងប្អូនតំបន់ខ្លាងាប់នេះគឺគាត់លាកចាំងចំោះចាំងខ្ចីចំោះនោះគឺធ្ងន់ធ្ងរមែនទេហើយជំងឺនេះបងប្អូនមិនធម្មតាទេបងប្អូននៅខាងកញ្ចេះគឺគាត់ស្លើភ្នែកលឺនៅថាទាញភ្នែកមកជាហៀងបាទចង់រកតែបកាច់អញ្ចឹងទៅណាបងប្អូនបាទអញ្ចឹងយើងត្រូវប្រើប្រាស់នៅឱសថជំងឺអាឡែស៊ីចំោះនេះយកព្យាបាលគឺមានពីរប្រភេទតែម្ដងកាលណាបើធ្ងន់អញ្ចឹងហើយបងប្អូនស្រាលគឺជក់តែជក់ហ្នឹងក៏ជាដែរអញ្ចឹងបងប្អូនពីរនាក់នេះគឺគាត់ត្រូវតែប្រើថ្នាំដាំផងបាទដោយថ្នាំដាំវាមានតួនាទីចេះបងប្អូនបាទខ្ញុំប្រើថ្នាំដាំផងនេះវាមានតួនាទីជួយបំបត្តិការចុកចាប់អញ្ចឹងបើបងប្អូនលាកធ្ងន់ធ្ងរអញ្ចឹងគឺចុកចាប់ហើយហើយឱសថនេះគឺមិនថាចុកចាប់តាណាទេអត់តែចុកចាប់គឺដាក់ទៅបាត់ចុកចាប់ធូរចុកចាប់តែម្ដងហើយទី2គឺវាមានតួនាទីផ្សះផ្សះក្នុងតែម្ដងមិនថាផ្សះនៅត្រង់ច្រមុះទេកន្លែងណាក៏ដោយឲ្យតែផ្សះឲ្យតែលបុះឲ្យតែលាកបាទគឺផ្សះទាំងអស់បាទហើយទី2ហើយទីហើយឱសថទី2នោះគឺជាប្រភេទថ្នាំជក់បាទថ្នាំជក់មានតួនាទីជួយដល់ប្រព័ន្ធប្រសាទដោយសារខ្ញុំជ្រើសរើសនៅរុក្ខជាតិណាដែលមានសារជាតិម៉ង់តុលបងប្អូនមើលបងប្អូនហាត់ប្រេងកាឡាប្រេងខ្យល់អីឃើញទេវាមានជាតិម៉ង់តុលបងប្អូនមានជាតិម៉ង់តុលហ្នឹងគឺធ្វើឲ្យអារម្មណ៍បងប្អូនស្រះស្រាយវាជួយដល់ប្រព័ន្ធប្រសាទរបស់បងប្អូនឲ្យស្រស់ស្រាយក្បាលរបស់បងប្អូនឲ្យស្រស់ស្រាយដែលធ្លាប់តែស្កិញដែលធ្លាប់តែងឹងដែលធ្លាប់តែតប់ប្រមល់ហ្នឹងគឺធ្វើឲ្យស្រស់ស្រាយក្នុងអារម្មណ៍នឹងសារជាតិម៉ង់តុលហើយទី3ទី2គឺវាមានតួនាទីជួយសម្លាប់មេរោគធម្មតាបងប្អូនអ្នកមានបញ្ហាជំងឺរលាកនេះបាទវារលាកយូរយូរទៅវាបង្កទៅជាអាឡែស៊ីដោយសារវាមានមេរោគទុំនៅក្នុងច្រមុះនឹងឯងបានវាប្រតិកម្មនឹងអាកាសធាតុទៅជាអាឡែស៊ីច្រមុះហើយទី3វាមានតួនាទីយូរផ្សះបាទថ្នាំជក់ហ្នឹងគឺវាមានតួនាទីជួយផ្សះខាងក្រៅដែលបងប្អូនជក់ទៅតាមខ្ញុំហ្នឹងគឺផ្សះនៅកន្លែងអាលៀកហ្នឹងបាទអញ្ចឹងបើបងប្អូនមានចំណាប់អារម្មណ៍ក្នុងការដែលយើងព្យាបាលជំងឺអាឡែស៊ីច្រមុះនេះហើយធម្មតាតែខ្យល់ត្រជាក់ធ្លាក់ខ្យល់ពីជើងនេះមកហើយបងប្អូនអើយពិបាកទោសទុកណាស់ជំងឺអាឡែស៊ីច្រមុះឈួលឈឺបាទឈឺក្បាលស្កិញបាត់បង់ការផ្ចង់អារម្មណ៍បាទរួយកញ្ចឹងកវិលមុខងឹតមុខបាទឆាប់ភ្លេចភ្លាំងផ្ដាសាយជាប្រចាំហ៊ីសបោជាប្រចាំដែលស្អាតដែលបាត់សបោទេបងប្អូនជំងឺអាឡែស៊ីច្រមុះនេះអញ្ចឹងបើបងប្អូនមានចង់បានឬក៏ចង់ដឹងព័ត៌មានបន្ថែមបងប្អូនអាចតាក់ទងលេខទូរស័ព្ទលើអេក្រង់នេះបានណាហើយឱសថរបស់យើងគឺបែបធម្មជាតិមិនស៊ីវិល័យទេគឺធម្មតាណាអញ្ចឹងបើបងប្អូនមានចំណាប់អារម្មណ៍បងប្អូនអាចតាក់ទងនៅលេខទូរស័ព្ទលើអេក្រង់នេះបានអញ្ចឹងកុំឲ្យវីដេអូកាន់តែវែងឆ្ងាយបាទខ្ញុំគ្រូឱសថបុរាណសូមគោរពលាបងប្អូនទាំងអស់គ្នាសង្ឃឹមថាបងប្អូនទាំងអស់គ្នាបានសេចក្តីសុខសេចក្តីចម្រើនគ្រប់ក្រុមគ្រួសារបាទសូមអរគុណសូមជម្រាបលាបាទ។